ប់មកជួបពុកម៉ែបងប្អូននៅក្នុងកម្មវិធីរឿងរ៉ាវក្រៅឆាកម្ដងទៀតហើយចា៎សប្ដាហ៍នេះណារដ្ឋនិងក្រុមការងារបានមកផ្ដិតយកឈុតក្រៅឆាកនៃរឿងគំនុំស្នេហ៍ភ្លើងអាឃាតនៅក្នុងផ្ទះវិឡាមួយកន្លែងដែលធំស្កឹមស្កៃតែបង្កប់ទៅដោយអាក់បាំងនិងភ្លើងគំនុំតពីឪពុកម្ដាយរហូតដល់កូនធ្វើឲ្យផ្ទះមួយនេះមានតែភាពក្ដៅក្រហាយជារៀងរាល់ថ្ងៃតែម្ដងហើយក្រាន់តែចូលមកដល់ភ្លាមក៏បានជួបនឹងតួអង្គស្រីដែលបង្កភាពច្របូកច្របល់ឲ្យអ្នកគ្រប់គ្នាព្រោះថានាងបានបន្លំធ្វើខ្លួនជាកូនបង្កើតទាំងដឹងហើយថានាងគ្រាន់តែជាក្មួយស្រីរបស់អ្នកស្នាក់អាស្រ័យនៅក្នុងផ្ទះនេះតែប៉ុណ្ណោះស្ដាប់មើលទៅទស្សនិកជនប្រកាសជាចង់ដឹងពីដំណើរដើមតងនៃសាច់រឿងនេះហើយមែនទេអញ្ចឹងថ្ងៃនេះយើងទៅទស្សនាទាំងអស់គ្នាដើម្បីឲ្យអស់ចង្អល់ណាចា៎ជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបានមកកានកម្មវិធីរឿងតែក្រៅឆាកចាប់ថ្ងៃនេះសូមផ្លាយអារម្មណ៍បន្តិចហើយដោយសារតែនាងខ្ញុំគឺកំពុងតែស្ថិតនៅក្នុងគេហដ្ឋានមួយកន្លែងនៃរឿងគំនុំស្នេហ៍ភ្លើងអាឃាតចាស់របស់ផលិតកម្ម PC ដែលរឿងនេះគឺក្រុងនឹងបញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5យើងនៅក្នុងពេលឆាប់ៗនេះដូចគ្នាហើយថ្ងៃនេះគឺនៅក្នុងផ្ទះនេះដោយសារតែមានរឿងរ៉ាវជាច្រើនតាក់ទងទៅនឹងគំនុំចាក់ស្រេះរវាងកូនចាកូនស្រីហើយនឹងមានការបន្លំដូរកូនស្រីអូរញ៉េរញ៉ៃខ្លាំងណាស់ចាអញ្ចឹងថ្ងៃនេះមុននឹងយើងទៅជួបជាមួយនឹងតួអង្គផ្សេងផ្សេងគឺយើងសូមដើរឆែកមើលនៅក្នុងផ្ទះសិនថាផ្ទះគាត់គឺមានគេហៅថាមានបង្កប់នៅអ្វីខ្លះបានជាផ្ទះនឹងរឿងមានអារម្មណ៍ថារឿងក្តៅរោលរាលខ្លាំងម្ល៉េះចាអញ្ចឹងឥឡូវនេះគឺតួអង្គទាំងអស់គាត់នៅខាងលើផ្ទះហើយប៉ុន្តែណារត់វិញគឺសូមដើរមើលបរិវេណសួនច្បារបន្តិចអញ្ចឹងឥឡូវយើងទៅទាំងអស់គ្នាដើម្បីទៅមើលពីសកម្មភាពនៃការថតរឿងតែដូចជាផ្លេចកាបូបចាទស្សនិកជនមិញបញ្ញាពេកខ្លាចរឿងគេលេងចោលហ្នឹងអញ្ចឹងផ្លេចកាបូបឥឡូវមកយកកាបូបឥឡូវទៅម្ដងទៀតទៅមែនតែណាចាពុកម៉ែបងប្អូននៅចាំកញ្ញាកុលដាវីនៅក្នុងរឿងមុនរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5បានទេចាស្ទើរតែគ្រប់រឿងទៅហើយដែលឃើញគាត់សម្ដែងជាតួអង្គការឆ្នះឆ្នើមតែនៅក្នុងរឿងនេះលោកអ្នកដឹកនាំរឿងបានឲ្យសម្ដែងជាតួអង្គស្លូតនិងចិត្តល្អទៀតផងប្រហែលជាគាត់គិតថាកញ្ញាឥឡូវនេះចង់បដូររសជាតិខ្លះហើយមើលទៅកុំឲ្យខាតពេលវេលាទៅទស្សនាឈុតឆាកដែលគាត់សម្ដែងបន្តិចសិនទៅចាកូនចង់នៅម្នាក់ឯងអ្នកម៉ាកូនចង់នៅម្នាក់ឯងអ្នកម៉ាបានបានកូនបានបានកូនអញ្ចឹងស្រេចចិត្តកូនចង់កូនក៏គិតច្រើនណាម៉ាក់ស្រឡាញ់កូនម៉ាក់ស្រឡាញ់កូនតែកូនម៉ាក់ស្រឡាញ់កូនតែម្នាក់គត់ណាកូនអូនក៏ស្រឡាញ់បានដែរសូមលោកអូសាក់សិតតាមថែរក្សាអ្នកម៉ាក់ផងវគ្គដំបូងដូចជាសុភាពបន្តិចហើយចាប៉ុន្តែនៅវគ្គក្រោយៗសូមធានាថានឹងបានសប្បាយសប្បាយជាមួយនឹងកញ្ញាលីលីព្រមទាំងតួអង្គស្រីទាំងពីរចាំមើលទៅមើលថារវាងមតិខ្មាំងប៉ះជាមួយនឹងម្រេចទុំមួយណាហិលជាងព្រោះថាតួស្រីទាំងពីរក៏មិនអន់ដែរចា